ម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានសម្រាប់វិទ្យាសុខភាពចាក្នុងគណៈពេទ្យដែរនេះខ្ញុំបានលើកប្រធានបទមួយទៀតហើយដែលតាក់ទងអំពីវិធីងាយៗ5យ៉ាងដើម្បីកែទម្លាប់ទទួលទានមិនល្អទម្លាប់ទទួលទានមិនល្អជារឿងងាយស្រួលនិងស្រួលក្នុងការអនុវត្តមែនទែនដោយសារពេលវេលាមានញឹករបស់ប្រជាជនខ្មែរយើងមួយចំនួនបានជ្រើសយកទម្លាប់មិនល្អក្នុងការទទួលទានដែលមិនបានដឹងខ្លួនលុះពេលយូរទៅវាចាប់ផ្ដើមក្លាយជាទម្លាប់មិនល្អក្នុងជីវិតរបស់លោកអ្នកដោយប្រមាណចាប់អារម្មណ៍ទម្លាប់មិនល្អក្នុងការទទួលទានទាំងនេះអាចជះឥទ្ធិពលមិនល្អចំពោះសុខភាពនិងជីវិតរបស់យើងបានផងដែរការកែប្រែទម្លាប់មិនល្អទាំងនេះមិនមែនជារឿងងាយស្រួលនោះទេដោយសារបច្ចុប្បន្នអាហារវេកស្ទប់និងអាហារសម្បូរបែបវាងាយស្រួលរកនិងធ្វើឲ្យយើងងាយនឹងរងប៉ះពាល់ដល់សុខភាពប្រសិនបើបំណាច់ឆ្នាំ2021នេះអ្នកមានផែនការទទួលទានអាហាររបបត្រឹមត្រូវវិធីល្អសាមញ្ញ5យ៉ាងនេះនឹងអាចជួយអ្នកផ្លាស់ប្ដូរទម្លាប់អាក្រក់ក្នុងការទទួលទានបានទី1ជ្រើសរើសរកទឹកដែលល្អសម្រាប់សុខភាពភេសជ្ជៈដែលមិនល្អចំពោះសុខភាពវាជាឧបសគ្គដ៏ធំចំពោះការប្រកាន់ភ្ជាប់នៅទម្លាប់មិនល្អក្នុងការទទួលទានហើយអាចនឹងប៉ះពាល់ដល់សុខភាពយើងបានផងដែរនៅពេលដែលអ្នកចង់ទទួលទានទឹកក្រូចមួយកំប៉ុងពេលញ៉ាំអាហារឬពេលទទួលទានស្រាបៀរដើម្បីកាត់បន្ថយភាពតានតឹងរាល់ថ្ងៃរបស់អ្នកវាជាការបន្ថែមនៅកាឡូរីមិនល្អក្នុងរបបអាហាររបស់អ្នកធ្វើឲ្យខ្លាញ់ចង្កេះរបស់អ្នករីកធំផងដែរដើម្បីកែប្រែទម្លាប់ទទួលទានភេសជ្ជៈមិនល្អនៅពេលទទួលទានអាហារមជ្ឈបាយងាយបំផុតគឺត្រូវទម្លាប់ទទួលទានអាហារជាមួយនឹងទឹកសមស្របនឹងបរិមាណត្រឹមត្រូវប្រសិនបើអ្នកទទួលទានអាហារថ្ងៃត្រង់នៅកន្លែងធ្វើការកុំភ្លេចយកទឹកមួយកែវទៅជាមួយផងដែរប្រសិនបើអ្នកចេញទៅបរិភោគអាហារនៅខាងក្រៅកុំភ្លេចដាក់ដបទឹកទៅតាមខ្លួនឬជ្រើសរើសយកទឹករ៉ែសម្រាប់ទទួលទានរបស់លោកអ្នកវិធីទទួលទានក្នុងពេលទទួលទានអាហារដ៏សាមញ្ញនេះជួយឲ្យអ្នកមិនអាចទិញភេសជ្ជៈផ្សេងបរិភោគសម្រាប់ប៉ះពាល់ដល់សុខភាពយើងបាន2ត្រៀមអាហារសម្រន់ឲ្យល្អសម្រាប់លោកអ្នកយើងទទួលទានអាហារសម្រន់នៅពេលដែលឃ្លានអាចជាពេលកំពុងធ្វើការនៅការិយាល័យឬក៏អាចនៅផ្ទះកំពុងទស្សនាទូរទស្សន៍ក៏អាចថាបានធ្វើបើវាខ្លាយជាទម្លាប់ទទួលទានមិនល្អនៅឡើយក្តីប៉ុន្តែពួកគេអាចភ្លេចខ្លួនតាមដានបរិមាណដែលខ្លួនទទួលបានហើយមានពេលទំនេរខ្លះពួកគេនឹងអាចឆ្លៀតទៅទិញអាហារដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពផងដែរបើសិនបានអ្នកសង្កេតឃើញទម្លាប់ទទួលទានអាហារសម្រន់របស់អ្នកនិងមនុស្សជុំវិញខ្លួនរបស់អ្នកអ្នកនឹងទទួលស្គាល់ថាវាពិតជាការពិតភាគច្រើនមួយចំនួនរួមទាំងខ្លួនផងដែរមិនសូវឬចំណៃនោះទេឲ្យតែពេលឃ្លាននិងចង់ពួកគេតែងតែបរិភោគរាល់អាហារដែលប៉ះពាល់ដល់សុខភាពដល់ពេលត្រូវទទួលទានអាហារសម្រន់អ្វីដែលមនុស្សភាគច្រើនត្រូវការបំផុតគឺភាពងាយស្រួលនិងភាពស្រវាចង់បានដែលធ្វើឲ្យពួកគេមិនបានគិតដិតដល់និងប៉ះពាល់ដល់សុខភាពផ្លូវកាយគ្មានអ្នកណាចង់ដើរទិញអាហារដែលនៅឆ្ងាយពីខ្លួននោះទេភាគច្រើនពួកគេតែងតែទិញអាហារណាដែលនៅជិតបង្កាយរបស់ពួកគេដើម្បីងាយស្រួលក្នុងការទទួលទានសូមណែនាំអំពីទម្លាប់ទទួលទានល្អសម្រាប់សុខភាពប្រចាំថ្ងៃរបស់លោកអ្នកនោះគឺការត្រៀមអាហារសម្រន់ល្អចំពោះសុខភាពដែលនៅជិតផ្ទះរបស់លោកអ្នកឬនៅកន្លែងធ្វើការដូចជាផ្លែឈើគ្រាប់ធម្មជាតិឬយ៉ាអូជាដើមតាមរយៈវិធីនេះនៅពេលណាឃ្លានអ្នកនឹងងាយស្រួលយកវាមកញ៉ាំញ៉ាំអាហារសុខភាពជំនួយដល់រាងកាយរបស់យើងឬអាហារវេកស្ទប់ផ្សេងទៀតតែធ្វើឲ្យអ្នកឆ្អែតបានមួយពេលប៉ុន្តែវាក៏អាចបង្កដល់បញ្ហាសុខភាពរបស់អ្នកនៅពេលក្រោយថាបាន3ចាប់ផ្ដើមថ្ងៃថ្មីទទួលទានអាហារដែលត្រឹមត្រូវការសិក្សាជាច្រើនបានបង្ហាញថាការចាប់ផ្ដើមថ្ងៃថ្មីដោយទទួលទានអាហារពេលព្រឹកសម្បូរជីវជាតិគ្រាប់ធម្មជាតិសុទ្ធនិងបន្លែផ្លែឈើអាចជួយជំរុញមេតាបូលីសស្មារតីល្អនិងគ្រប់គ្រងទម្ងន់បានល្អផងទៀតដែរអាហារពេលព្រឹកល្អណាស់វាអាចផ្ដល់ថាមពលដល់រាងកាយរបស់យើងជាសកម្មនិងជួយទប់ស្កាត់ការទទួលទានច្រើនហួសបរិមាណនៅពេលបន្តបន្ទាប់ទៀតប៉ុន្តែមនុស្សទាំងអស់មិនមែនសុទ្ធតែទទួលទានអាហារពេលព្រឹកទៀងទាត់នោះទេជាពិសេសអ្នកមានធុរៈប្រញាប់ប្រញាល់ទៅធ្វើការជាដើមមានមធ្យោបាយ2ដើម្បីដោះស្រាយបញ្ហាទាំងនេះទី1អ្នកអាចរៀបចំអាហារពេលយប់ឲ្យហើយនេះគឺជារឿងសាមញ្ញដែលអ្នកអាចធ្វើបានដូចជារៀបចំផ្លែឈើឬក៏បាយកញ្ចប់ផ្សេងៗសម្រាប់យកទៅញ៉ាំនៅពេលអ្នកប្រញាប់ទៅធ្វើការម្យ៉ាងវិញទៀតអ្នកក៏អាចសាកល្បងក្រោយពីគេងមុន20នាទីដើម្បីចម្អិននិងទទួលទានអាហារពេលព្រឹកកុំស្ដាយពេលវេលាគេង20នាទីព្រោះអាហារពេលព្រឹកមិនត្រឹមតែមានសុខភាពល្អទេវាអាចបង្កើនថាមពលរាងកាយរបស់អ្នកនិងធ្វើឲ្យស្មារតីរបស់អ្នកភ្លឺត្រចះត្រចង់ពេញមួយថ្ងៃផងដែរវិធី2នេះមិនពិបាកនោះទេគ្រាន់តែអ្នកត្រូវត្រៀមជាមុនសិនអ្នកចាត់ទុកអាហារពេលព្រឹកជាផ្នែកមួយសំខាន់ដល់រាងកាយរបស់អ្នកទាំង3ប្រភេទគឺការញ៉ាំអាហារថ្ងៃត្រង់ពេលល្ងាចនិងពេលព្រឹកគឺជាចំណុចសំខាន់មែនទែនសម្រាប់សុខភាពរបស់យើង
4. ទិញរបស់ហូបចុកដែលល្អចំពោះសុខភាពជាមុនសិនប្រសិនបើអ្នកមើលឃើញថារបបអាហារប្រចាំថ្ងៃរបស់អ្នកមិនសមរម្យចំពោះសុខភាពទេនេះគឺជាវិធីសាមញ្ញមួយទៀតដែលជួយឲ្យអ្នកមានជំរឿក្នុងការជ្រើសរើសរបបអាហារសម្រាប់សុខភាពឧទាហរណ៍ថាអ្នកទទួលទានបាយសម្រាប់អាហារពេលថ្ងៃត្រង់ជំនួសឲ្យការចាប់ផ្ដើមកំងទិញម្ហូបពីខាងក្រៅដូចរាល់ដងអ្នកអាចនឹងផ្លាស់ប្ដូរការញ៉ាំបាយនៅខាងក្រៅដូចជាមកទទួលទានអាហារនៅក្នុងផ្ទះរបស់អ្នកវិញព្រមទាំងបរិភោគនៅបន្លែស្រស់ស្រស់និងមានជីវជាតិដើម្បីជួយបំពេញសារពាង្គកាយរបស់លោកអ្នកផងដែរសូមរំលឹកខ្លួនឯងរាល់ពេលទទួលទានអាហារថាត្រូវជ្រើសរើសអាហារដែលមានសុខភាពល្អសម្រាប់អ្នកដើម្បីទទួលទានទៅវាអាចផ្ដល់កម្លាំងនិងផ្ដល់ថាមពលដល់រាងកាយរបស់អ្នកដើម្បីលូតលាស់បន្ថែមទៀត5ផ្ដោតសំខាន់លើគោលដៅតែមួយក្នុងពេលតែមួយអ្នកច្បាស់ជាធ្វើរឿងជាច្រើននៅពេលតែមួយជាពិសេសនៅពេលអ្នកកំពុងផ្ដោតអារម្មណ៍ទៅលើរបបអាហាររបស់អ្នកអ្នកនឹងមានចេតនាជាច្រើនលើពីនេះទៀតសូមកុំធ្វើដូច្នេះមនុស្សភាគច្រើនមិនអាចសម្រេចគោលដៅរបស់ខ្លួនបានទេពីព្រោះពួកគេធ្វើដោយការព្យាយាមខ្លាំងពេកនិងប្រញាប់ពេកពួកគេចាប់ផ្ដើមដោយចិត្តអន្ទះសាចង់ឃើញលទ្ធផលនៃផែនការរបស់ខ្លួនភ្លាមៗខ្លាំងពេកដោយមិនបានគិតគូរដល់គោលការណ៍ដើម្បីបន្តរក្សាគោលដៅទាំងនោះរបស់ពួកគេចូលកំណត់គោលដៅមួយក្នុងពេលតែមួយសម្រាប់ខ្លួនឯងអ្នកអាចចាប់ផ្ដើមជាមួយអ្វីដែលអ្នកចង់ធ្វើដូចជាចាប់ផ្ដើមថ្ងៃថ្មីជាមួយនឹងអាហារពេលព្រឹកដ៏ល្អត្រឹមត្រូវកាលណាវាខ្លាចជាទម្លាប់ល្អប្រចាំថ្ងៃអ្នកនឹងបន្តគោលដៅមួយទៀតដើម្បីធ្វើឲ្យសុខភាពរបស់លោកអ្នកកាន់តែប្រសើរជាងនេះទម្លាប់ទទួលទានអាហារល្អដើម្បីសុខភាពការរស់នៅមានសុខភាពល្អជាបំណងប្រាថ្នារបស់មនុស្សគ្រប់រូបការសម្របខ្លួនទៅនឹងទម្លាប់ល្អដើម្បីទទួលទានអាហារជាវិធីសាមញ្ញមួយឆ្ពោះទៅរកការរស់នៅដែលមានសុខភាពល្អក្រៅពីទម្លាប់ទទួលទានល្អអ្នកក៏អាចធ្វើឲ្យភាពកាន់តែប្រសើរឡើងមួយកម្រិតទៀតផងដែរតាមរយៈការហាត់ប្រាណទៀងទាត់និងកាត់បន្ថយការទទួលទានគ្រឿងស្រវឹងនៅដំណាក់កាលនៃការលូតលាស់របស់សារពាង្គកាយរបបអាហារពិតជាមានសារៈសំខាន់ណាស់ដែលវាដើរតួនាទីយ៉ាងសំខាន់ដើម្បីចិញ្ចឹមបីបាច់សារពាង្គកាយរបស់យើងងឺបេះដូងនិងមហារីកជាពិសេសនៅក្នុងសួតបំពង់កនិងក្រពះនឹងអាចជួយបង្កើនមុខងារនៃប្រព័ន្ធការពារភាពស៊ាំជាប្រភពផ្ដល់នូវវីតាមីន C យ៉ាងល្អប្រសើរនិងមានអាស៊ីតខ្លាញ់អូមេហ្គា3និងផូលីតនិងវីតាមីន B ដែលជួយកាត់បន្ថយហានិភ័យនិងជួយកាត់បន្ថយពិការភាពពីកំណើតបន្ថែមពីនេះទៀតទឹកជាផ្នែកធំជាងគេក្នុងរាងកាយរបស់យើងគឺទឹកដូច្នេះអ្នកត្រូវបរិភោគទឹកឲ្យបានគ្រប់គ្រាន់ដើម្បីទ្រទ្រង់រាងកាយជាពិសេសសម្រាប់ជំនួយដល់ខួរក្បាលនិងរាងកាយឲ្យមានថាមពលព្រមទាំងទឹកជ្រាបបានល្អផងដែរជាក់ស្ដែងអ្នកគួរពិសារទឹកយ៉ាងហោចណាស់8កែវក្នុងមួយថ្ងៃដែលស្មើនឹង2លីត្រល្អបំផុតសម្រាប់ខួរក្បាលសូមកុំភ្លេចទទួលទាននៅបន្លែផ្លែឈើស្រស់ជាច្រើនដើម្បីសម្រាប់សុខភាពដែលផ្លែឈើទាំងនោះទុកនៅសារធាតុចិញ្ចឹមជាច្រើនរួមមានវីតាមីនសារធាតុចិញ្ចឹមខូឡាជីននិងសារៈសំខាន់ជាច្រើនទៀតអុកស៊ីតសកម្មសម្រាប់ទ្រទ្រង់សារពាង្គកាយសុខភាពរបស់យើងជាពិសេសខួរក្បាលដែលអាចធ្វើឲ្យមានលំនឹងនិងបង្កើនការចងចាំផ្លែឈើទាំងនោះមានដូចជាផ្លែប៉េងប៉ោះប្រូខូលីស្ពៃផ្លែប៊ឺនិងផ្លែសូវេរីជាដើមចាសូមអរគុណសម្រាប់ការតាមដានសំណាក់នីតិសុខភាពចាចំពោះបងប្អូនដែលចង់បានវីដេអូថ្មីថ្មីសូមចុចពាក្យ Subscribe យ៉ាងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីនៅក្រោយពេលដែលពួកខ្ញុំបានអាប់ឡូតរួចហើយចាសូមអរគុណ